ពុកម៉ែបងប្អូនជាពីសាប់ស្ក្រៃនិងសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅហោរាសាស្ត្រព្រមទាំងការទស្សន៍ទាយជាមួយខ្ញុំបាទទាំងអស់គ្នាជារៀងរាល់ថ្ងៃខ្ញុំបាទសូមធ្វើការលម្អនកាយគោរពនិងជម្រាបសួរទៅដល់លោកស្រីនិងកញ្ញានិងប្រិមិត្តពុកម៉ែបងប្អូនទូទាំងសិលាជនអស់គ្នាដែលតែងតែនិយមតាមដានស្ដាប់នៅនាទីហោរាសាស្ត្រប្រចាំថ្ងៃឆ្នាំទេរ៉ាពីជាមួយយើងខ្ញុំនៅតាមបណ្ដាស្គមយូធូបនិងតាមហ្វេ
ថ្ងៃឆ្នាំទេរ៉ាពីបាននៅវេលាថ្ងៃអាទិត្យទី26ខែកក្កដាឆ្នាំ2026ខែកក្កដាឆ្នាំ2026កើតខែស្រាប់ឆ្នាំជូតតោស័កពុរស័ក្រាច2566ហើយនៅក្នុងថ្ងៃអាទិត្យដែរជាថ្ងៃសម្រាប់ពីការងារផងដែរនោះនៅក្នុងថ្ងៃនេះអរលោកអ្នកដែលកើតនៅក្នុងឆ្នាំមមីឆ្នាំជូតឆ្នាំទាំងពីរនេះមិនសូវត្រូវគ្នាទេសូមមេត្តាការប្រុងប្រយ័ត្នប្រយែងនិងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទើបជាការល្អប្រសើរបំផុតនៅក្នុង
ថ្ងៃសង្កេតធ្វើដំណើរកំសាន្តជួញប្រែរកស៊ីភិហុនអវ័យមួយគឺល្អប្រសើរមិនមានផលលំបាកអវ័យមួយមករាំងស្ទះរារួលរាល់ការងារដំណើរការរបស់អលូនីនទេតែមានភាពជោគជ័យសំណាងល្អទាំងអស់គ្នាតែម្ដងហើយនៅក្នុងថ្ងៃនេះ បលូនេះជួយដូកគោក្របីធ្វើស្រែចម្ការច្បារដំណាំតែងតែទទួលបាននៅភោគផលល្អគួរឲ្យទីគាប់ចិត្តប៉មប្រាថ្នាហើយបលូនេះខ្សែគប់ជាមួយនីមើលមន្ត្រីដែលមានឋានៈអដល់ខ្ពស់តែងតែទទួលបាននៅយុវនាស័កមួយចំនួនត្រឡប់មកវិញមិនមានឧបសគ្គផលអ្វីមួយមករេះស្ទះនោះទេតែមានភាពជោគជ័យសំណាងល្អតែម្ដងហើយនៅក្នុងថ្ងៃនេះ ពរដែលឡោសម្រាប់អលូនេះគឺពរក្រហមដែលជាពរមួយនាំមកនៅភាពផុងស៊ុយនិងសំណាងល្អជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទបន្តទៅទីនេះចំពោះការមើលក្បួនទិសវិញម្ដងក្នុងការជិះដំណើរប្រកបមុខរបររកស៊ីជីកដូរតិចតិចថ្ងៃដើម្បីទទួលបាននៅជោគជ័យសេរីសួស្តីជ័យមង្គលសំណាងល្អសុខសុវត្ថិភាពទាំងអស់គ្នាផងដែរបាននៅក្នុងវេលាថ្ងៃអាទិត្យនេះសូមប្រិមត្តទូទស្សនិកជនអស់គ្នាសូមធ្វើដំណើរកំសាន្តសូមប្រកាន់យកទិស បាទខាងជើងគឺជាទិសបេះដូងរស់លោកអ្នកធ្វើអ្វីមួយតែងតែទទួលបានជោគជ័យនិងសំណាងល្អប៉ុន្តែលោកអ្នកមិនគួរចោលយាត្រាទៅទិសខាងត្បូងឡើយគឺជាទិសបេះដូងស្លាប់លោកអ្នកធ្វើអ្វីមួយមិនសូវគាប់ប្រសើរឡើយចំពោះការមើលក្បួនទំនាយជ័យឬក្នុងការអង្គុយក្នុងពិធីរៀបកុលការពិធីសែនព្រេងនៅលេងល្បែងស៊ីសងក្តីបាទនៅក្នុងវេលាថ្ងៃបាទអាទិត្យនេះសូមពុកម៉ែបងប្អូនទូទស្សនិកជនអស់គ្នាសូមធ្វើការអង្គុយ បាទតើទិសខាងជើងទើបមានជោគជ័យនិងសំណាងល្អទាំងអស់គ្នាបន្តមកលោកអ្នកបែរមកត្រកទិសខាងទិសអាគ្នេយ៍ទើបមានជោគជ័យស្វែងគល់ក្នុងក្រុមគ្រួសារផងដែរបាទបន្តមកទៀតនៅចំពោះការមើលក្បួនកាក់ក្បាតយាមក្រឡាដែលលោកបរានបានចងក្រងក្បួនយាមក្លានេះដើម្បីទុកប្រើសម្រាប់បាទគួនចៅចំនួនក្រោយក្នុងការជិះដំណើរប្រកបការងាររកស៊ីជីកដូរតិចតិចថ្ងៃក្តីដើម្បីទទួលបាននៅសិរីសុស្ដី ជ័យមង្គលសំណាងល្អសុខសុវត្ថិភាពដល់គ្នាផងដែរនៅក្នុងវេលាថ្ងៃអាទិត្យនេះដែលដឹងថាការជិះដំណើរនឹងធ្វើអ្វីមួយផ្សេងៗបាននៅក្នុងថ្ងៃបាទអាទិត្យនេះដែលដឹងថាពេលវេលាម៉ោងណាមួយល្អនឹងមិនល្អនោះសូមប្រិមិត្តពុកម៉ែបងប្អូនមកធ្វើការតាមដានស្ដាប់ជាមួយយើងខ្ញុំដូចតទៅចំពោះការជិះដំណើរម៉ោងយប់ព្រឹកចាប់ពីម៉ោង 9:00 ឬម៉ោង 6:30នាទីព្រឹកបាត់គឺជាម៉ោង បាត់កាក់ក្បាលមានន័យថាលោកអ្នកធ្វើដំណើរទៅណាមកណាទៀមទាមានការប្រុងប្រយ័ត្នប្រយែងយកចិត្តដាក់ចំពោះគ្នាបានខ្ពស់ទើបជាការឡោប្រសើរមិនមានឧបសគ្គរាំងស្ទះនោះឡើយចំពោះការជិះដំណើរម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 6:00 ដល់ម៉ោង 2:00 បាទផ្នែកសូមនៃថាតទេសុនឈឹងលោកអ្នកធ្វើអ្វីមួយມັນទទួលបានលៀបឡើយហើយលោកអ្នកក៏មិនជួបនៅសំណាងអ្វីមួយនោះទេនៅក្នុងចន្លោះម៉ោងនេះ
ចំពោះការជិះដំណើរមកលងីយប់ចាប់ពីម៉ោង 5 ឫស័យរបស់លោកអ្នកមានការប្រែប្រួលទៅជាយ៉ាងណានោះសូមរីរីសំណាប់ជាមួយយើងខ្ញុំនៅនីតិហោរាសាស្ត្រប្រចាំថ្ងៃដូចតទៅបាទបន្តទៅទៀតនេះជុំដល់ប្រិមិត្តប្រមាណពូនទូទស្សនិកជនអ្នកគ្នាទីណាដែលកើតនៅក្នុងឆ្នាំជូតជោគតារិស័យរបស់ប្រមាណពូនបាទនៅក្នុងថ្ងៃនេះឃើញថាឡជាមួយខ្ញុំបាទនៅក្នុងថ្ងៃនេះដូចឫស័យរបស់លោកអ្នកបានឡជាមួយខ្ញុំដូច្នេះហើយលោកអ្នកធ្វើអ្វីមួយតែបានភាពជោគជ័យឡប្រសើរមួយចំ
ហើយនៅក្នុងថ្ងៃនេះការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសំមួយដងហើយរីបញ្ញាសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រុមរឺពូម៉ាម៉ាយក្តីវិនុនឹងមានភាពសុខស្រួលប៉ែមហែមឡើយចំពោះគ្នាប្រប៉ៃមានឧបសគ្គអ្វីៗមករៀងស្ទះក៏ដូចជារារួលរកែដំណើរការរបស់អាលូនេនុទេតែមកភាពជោគជ័យទាំងអស់គ្នាតែម្ដង បាទបន្តទៀតណាជំរំប្រិមត្តពងអំពូនទូទាំងសនិទ្ធជនអស់គ្នាដែលកើតនៅក្នុងឆ្នាំឆ្លូវជួយគិតតរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះលោកអ្នកធ្វើអ្វីមួយមិនថាការផ្លាស់ប្ដូររកស៊ីអ្វីមួយតែបានផ្ដាល់ផលល្អមួយចំនួនតឡំអ្វីមិនមានបាទឧបសគ្គអ្វីមួយមករេស្ទះរារួលរកការងាររបស់លោកអ្នកនោះទេតែបានភាពជោគជ័យសំណាងល្អទាំងអស់គ្នាតែម្ដងហើយនៅក្នុងថ្ងៃនេះ លោកអ្នកធ្វើការរកស៊ីមិនថាផ្លោតទឹកផ្លោតកោផ្លោតអាកាសក្តីតែតែទទួលបានផលកំរៃក្រាន់យទីកក់ក្រៅហើយការធ្វើដំណើរទីចិត្តទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសំមួយដងរីបញ្ញាស្នាប្រសិទ្ធីកំឡោះក្រុមពូម៉ាម៉ៃក្តីនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្រប៉ៃបើមានឧបសគ្គអ្វីៗមករេស្ទះរារួលរកការងារនោះឡើយ បាទបន្តទៀតណាជំនាល់ឡុននេះដែលកើតនៅក្នុងឆ្នាំខាលជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាស្រុតចុះបាទនៅក្នុងថ្ងៃនេះឌូរិស័យរបស់ឡុនអ្នកបានធ្លាក់ស្រុតចុះម្លោះហើយឡុនអ្នកធ្វើអ្វីមួយមិនសូវឆ្លើយតបដោយសក្តីប្រាថ្នានោះឡើយបើជាឡុនអ្នកប្រកបមុខរបររកស៊ីជិនដូទីចិត្តទីឆ្ងាយមិនថាផ្លូវទឹកផ្លូវគោផ្លូវកាសក្តីតែងតែទទួលបានផលកំណៃក្រាន់យទីកក់ក្រៅហើយការធ្វើដំណើរទីចិត្តទីឆ្ងាយចូលប្
ើញភ្លាមស្លាញ់ផ្លែតប្រយ័ត្នជួបរឿងកម្មក្រាស់នៅពេលក្រោយបាទបន្តទៅទៀតនេះជំនាន់ឡលូននេះដែលកើតនៅក្នុងឆ្នាំថោះជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាឡជាមកភ្ជុំបាទនៅក្នុងថ្ងៃនេះទួរិស័យរបស់លោកនេះបានឡជាមកភ្ជុំនៅឆ្នាំក្នុងបាទដំណើរជីវិតរបស់លោកនេះមានការរីចម្រើនលូតលាស់ច្រើនសន្សំសន្សំទៅមុខឥតថយក្រោយទេដូច្នេះទុបីធ្វើអ្វីតែតែទទួលបានផ្លែផ្កាគួរទីពេញចិត្តហើយការប្រកបមុខរបររបស់លោកនេះមានការរីចម្រើនលូតលាស់ច្រើនសន្សំសន្សំទៅមុខឥតមានថយក្រោយទេដូច្នេះហើយការធ្វើអ្វីមួយនឹងបានភោគផលល្អក្រាន់ជាទីពេញចិត្តហើយសម្រាប់លោកនេះប្រកបមុខរបររកទីជិញ្ដូរទីចិត្តទីឆ្ងាយមិនថាផ្លោតទឹកផ្លោតកោផ្លោតកាសក្ដីក៏ទទួលបាននូវផលកំរៃក្រាន់ជាទីកក់ក្ដៅហើយរីឯសម្ព័ន្ធសណ្ដាប្រស្រីកំឡោះក្រមុំពុំអាម៉ៃក្ដីនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមល្អចំពោះគ្នាប្រប្រីបាទបន្តទៅទៀតនេះជុំដល់ឡាឡូនេះដែលកើតនៅក្នុងឆ្នាំរោងជួយគិតតារិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះការប្រកបការងារតែអ្នកផ្ដល់ផលល្អនឹងហុចផ្លែផ្កាមកវិញក្រនយទីពេញចិត្តហើយសម្រាប់ថ្ងៃនេះដែរបលូនអ្នកចង់ចរចាឬយករឿងសំខាន់អ្វីមួយមកសម្រាប់ចិត្តទៅពេលវេលាល្អប្រប្រីគូសមហើយចំពោះលោកនេះប្រកបមុខរបររកស៊ីជីញដូរវាចង់បោះតុនតុយធំអន្តរខោអ្វីឡើយពីព្រោះផលល្អនឹងហុញវិញជានិច្ចហើយការធ្វើដំណើរទៅចិត្តទីថ្ងៃជួបភាពសក្ដំនៅសំមួយដងរីបញ្ញាស្នាប្រស្រ័យកំឡោះក្រមុំមានការជលឿនទៅមុខនៅមានភាពសស្រាយផែមផែមឡោចំពោះគ្នាប្របីមិនមានឧបសគ្គអ្វីអ្វីមករៀងស្ទះនោះទេហើយមិនមានសត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយខ្នងនិងវិញ្ញាណបើមានអ្នកណាប៉ងក្រំលើរូបនេះនៅធ្លាក់លើរូបគេការប៉មរតនាទុយទុំក្ដីតែងបានសម្រេចដោយក្ដីបំណងប៉ងបឋនៈអាយុយឺនយូរទាំងអស់គ្នាតែម្ដង
បាទបន្តទៅទៀតនេះជុំដល់ប្រិមត្តពងឯងប្អូនទូទាសនិជនអស់គ្នាទៅនឹងដឹកការនៅក្នុងឆ្នាំម្សាញ់ជួបគិតរិស័យរបស់លោកអ្នកនៅក្នុងបាទថ្ងៃនេះឃើញថាស្រុកចុះនៅក្នុងថ្ងៃនេះយួនរបស់លោកអ្នកបានធ្លាក់ស្រុកចុះម្លោះហើយការធ្វើដំណើរបាទជីវិតរបស់លោកអ្នកធ្វើអ្វីមួយមិនសូវមានភាពល្អប្រសើរនោះទេតែមានភាពបារារួររកការងាររបស់លោកអ្នកតែមានការរាំងស្ទះហើយដូច្នេះហើយការធ្វើដំណើរទីជិតទីឆ្ងាយជួបប្រុងប្រយ័ត្ន
ពុំមានមកក្តីវិញនោះនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមលជំពោះគ្នាប្រប្រៃមានឧបសគ្គអ្វីៗមករៀងស្ទះក្រោយជារ៉ាត់រួលរកការដំណើរការរបស់អលូនីនោះទេតែមានភាពជោគជ័យដំណើរការបានល្អប្រសើរទាំងអស់គ្នាតែម្ដងនៅក្នុងថ្ងៃនេះហើយមានសិទ្ធិត្រូវមកពីមុខសូមឲ្យរំលងមកពីក្រោយក្នុងសូមឲ្យវិញ្ញាណបើមាននរណាប៉ះក្រុមលើរូបនេះនៅធ្លាក់លើរូបគេការប៉ោមប្រាថ្នាតែងបានសម្រេចដោយក្តីបំណង ប៉ោមប្រាថ្នាទាំងអស់គ្នាបាទបន្តមកទៀតនេះជុំដល់ឡូនីដេកានៅក្នុងឆ្នាំមីចុះគីតារិស័យរបស់ឡូនីនៅក្នុងថ្ងៃនេះឃើញថាឡជាមកភ្យុំបាទនៅក្នុងថ្ងៃនេះឌួងរិស័យរបស់ឡូនីបានឡជាមកភ្យុំដូច្នេះហើយដំណើរជីវិតរបស់ឡូនីមានការរីកចម្រើនលូតលាស់ច្រើនសន្សំសន្សំទៅមុខអត់មានថយក្រោយទេដូច្នេះឡូនីធ្វើអ្វីក៏ដោយតែតែទទួលបានផ្លែផ្កា គួរទីពេញចិត្តហើយការបកបកាងាររបស់លោកនេះមានការរីកចម្រើនលូតលាស់ច្រើនសន្សំសន្សំទៅមុខអត់មានថយក្រោយទេដូច្នេះហើយលោកនេះធ្វើអ្វីមួយតែមានភាពជោគជ័យល្អប្រសើរមួយចំនួនតឡប់មកវិញរកការងាររបស់លោកនេះមិនមានភាពបារាំងស្ទះរកការបាទអនុវត្តការងាររបស់លោកនេះនោះទេតែមានភាពជោគជ័យសំណាងល្អក្នុងសុខស្វាស្ថភាពទាំងអស់គ្នាផងដែរ បាទបន្តមកទៀតទៅនឹងចំណងឡូនីនេះដែរនៅក្នុងឆ្នាំមីចុះគីតារិស័យនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាននៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកនេះបានងើបឡើងខ្ពស់ដូច្នេះហើយលោកនេះធ្វើអ្វីតែមានភាពជោគជ័យល្អប្រសើរមួយចំនួនត្រឡប់មកវិញមិនមានឧបសគ្គអ្វីមួយមករៀងស្ទះរារួលរកការដំណើរការរបស់អលូននេះនោះទេតែនឹងបានភាពជោគជ័យល្អប្រសើរបាទមួយចំនួនត្រឡប់មកវិញជានិច្ច ហើយការធ្វើដំណើរទីជាទីឆ្ងាយជួបតែស្តីសុខសេមសានដូចសមមួយដងរីឯសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំពុំមកម៉ៃក្តីនឹងមានភាពស្រស់ស្រាយផ្អែមល្ហែមឡយចំពោះគ្នាប្រប្រៃមិនមានឧបសគ្គអ្វីៗមករៀងស្ទះរារួលរាល់ការដំណើរការរបស់អលូនអ្នកនោះឡើយ បាទតាមទីតេណាជុំដល់ពុកម៉ែអំពូនប្រិមត្តទូទស្សនជនអស់គ្នាដែលកើតនៅក្នុងឆ្នាំវកជួបយុតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះឌូរិស័យរបស់លោកអ្នកបានងើបឡើងខ្ពស់ដូច្នេះលោកអ្នកធ្វើអ្វីតែមានភាពជោគជ័យល្អប្រសើរមួយចំនួនតឡប់វិញហើយបកការរកស៊ីជួញដូរអ្វីមួយតែមានការសហការពីអ្នកដតីនឹងហុចផលផ្លែផ្កាមកវិញគ្រាន់បាទជាទីពេញចិត្តហើយការធ្វើដំណើរទីជិតទីឆ្
mean peep sustain. Bam lam lodge and book near Propay mean oops away way mock ring stare at roll roll. Caram now carab alone in Ute, time and peep took jail lob, sal have a means of drum mopping mock. So my room long, my moppy crack long, so my vineyard bow mean and apa, crumbler room nan and let low rook cake, car palm ratana to tung today. Time man some right decade of long palm ratana thing all clear. បាទតាមទេតែនៅចំណាលឡូននេះដែរកើនៅក្នុងឆ្នាំរកាជោគជ័យតារិស័យរបស់លោកនេះនៅក្នុងថ្ងៃនេះឃើញថាឡោជាមកខ្ញុំបាទនៅក្នុងថ្ងៃនេះឌូករិស័យរបស់លោកនេះបានឡោជាមកខ្ញុំដូច្នេះលោកនេះធ្វើអ្វីមួយតែបានភាពជោគជ័យឡោប្រសើរមួយចំនួនត្រឡប់មកវិញមិនមានឧបសគ្គអ្វីមួយមករៀនស្ទះរ៉ារួលរាល់ការដំណើរការរបស់លោកនេះទេតែបានភាពជោគជ័យសំណាងឡោទាំងអស់គ្នាតែម្ដងហើយ រីឯការធ្វើដំណើរជួបតែសេចក្ដីសុខសេមសានទាំងពេលទៅនិងត្រឡប់មកវិញរីបញ្ញាសនាប្រសរីមានភាពស្រស់ស្រាយនិងផ្អែមល្ហែមឡោចំពោះគ្នាប្របីបាទបន្តទៅទេនៅចំណោលឡោនេះដែរកើនៅក្នុងឆ្នាំចោះជោគជ័យតារិស័យនៅក្នុងថ្ងៃនេះឃើញថាឡោជាមកខ្ញុំបាទនៅក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកនេះបានឡោជាមកខ្ញុំដូច្នេះហើយលោកនេះធ្វើអ្វីតែបានភាពជោគជ័យឡោប្រសើរមួយចំនួនត្រឡប់មកវិញរាល់ការងាររបស់លោកនេះ ហើយការប្រកបការងាររកទទួលទានានាទទួលបាននៅផលបង្គោលប៉ុន្តែត្រូវចំណាយកម្លាំងច្រើនទៅបានជោគជ័យចំណែកការនិយាយស្ដីក៏បីមានការពិចារណាបានច្រើនទៅប្រសើររីលៀបសការៈច្រើនមកការខិតខំប្រឹងប្រែងរបស់ខ្លួនចំពោះទឹកចិត្តពោពេញដោយភាពចង់ចាញ់ឈ្នានេះដតីចំណាយបញ្ញាសនាប្រសរីត្រូវតោមានការជាជាស្រ័យគ្នាបានច្រើនទើបជាការល្អប្រសើរបំផុត
បាទបតាមតិទីណាចូលមកដល់បាទប្រិមត្តពងឯងប្អូនទូទាសនិជនអស់គ្នាដែលកើនៅក្នុងឆ្នាំកុលជោគជ័យតារិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះឃើញថាល្អជាមកជុំបាទនៅក្នុងពេលនេះដំណើរជីវិតរបស់លោកអ្នកទូបីមិនមានអ្វីសម្បូរបែបមិនមែនក្តីតែក៏មានអ្វីមួយសម្បូរបែបធ្វើលោកអ្នកបាទមានភាពសក្តិក្រមក្រនស្រួលចិត្តបន្តិចផងហើយការបាទធ្វើដំណើរទីណាទីជាទីឆ្ងាយជួបតែសេចក្តីសុខសេមសានដោយសមួយដងរីបញ្ញាស្នេហ៍ប្រុសស្រ
ហើយបាយអំឡែងឡយចំពោះគ្នាប្របិយមានឧបសគ្គអ្វីៗមករៀងស្ទះរ៉ារូលប៉ារកាងាររបស់លោកនេនោះទេតែមានភាពជោគជ័យហើយមានស្រោមមកពីមុខសូមឲ្យរំលងមកពីក្រោយក្នុងនិងវិន័យបើមានអ្នកផងក្រុមលើរូបនេះនឹងធ្លាក់លើរូបគេការប៉មរតនាទុយធំក្តីតែមានសម្រេចដឹកក្តីបំណងប៉មរតនាទាំងអស់គ្នា បាទប្រិមត្តបងប្អូនទូទាំងស្នេហ៍ជូនអរគ្នាទាំងនៅតាមដានស្ដាប់នៅការទូទាយនៅបណ្ឌិតីហោរាសាប្រចាំថ្ងៃឆ្នាំទេនាពីជាមួយយើងខ្ញុំនៅតាមបណ្ដាសង្គម YouTube នៅតាម Facebook ដែរទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានលោកនេះយើងបានតាមដានស្ដាប់ចប់សពគ្រប់ហើយហើយយើងខ្ញុំក៏សូមបួងសួងទៅដល់បាទគ្រប់វត្ថុស័ក្តិសិទ្ធផងអ្នកពួននិងមានក្នុងលោកសូមតាមថែរក្សាលោកនេះដែលកើតនៅក្នុងឆ្នាំទេនាពីសម្រុកស៊ីមានបានជោ
ខ្ញុំនៅវីដេអូបាទក្រោយៗបន្តទៀតជារៀងរាល់ថ្ងៃហើយសូមផ្លិចចុច Like ជួយ Share និងចុច Subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗរាល់ការទស្សន៍ទីជាមួយយើងខ្ញុំទាំងអស់គ្នាឥឡូវនេះកុំខានពេលយើងក៏សូមបញ្ចប់ត្រឹមតែម្ចាស់ខ្ញុំបាទសូមអរគុណសូមគោរពលា